រ៉ូណាល់ដូបាទគឺមានការសោកស្ដាយបាទសុទ្ធបានដែរប៉ុន្តែបាទគឺក្លឹបអានដឺសើបាទនៅក្នុងក្របខ័ណ្ឌកម្ពុជារបស់ប្រទេសអារ៉ាប៊ីសាអូឌីតនោះគឺសប្តាហ៍ទី1បាទគឺស្មើនឹងអាល់រ៉ៃអាត់នៅក្នុងលទ្ធផលបាទគឺ1ទល់1ហើយកាលពីឆ្នាំមុនបាទឃើញថាក្រុមអានដឺសើតាមពីក្រោយក្រុមអាល់អាឡាស់រហូតដល់ទៅ18ពិន្ទុឯណោះតែម្ដងអគុណទីផ្សារដោះដូរកីឡាករនឹងបិទនៅថ្ងៃទី30បាទគឺខែសីហានេះហើយហើយក្លឹបធំធំមួយចំនួនកំពុងតែបំមាញឹកផ្ទេរយកកីឡាករមកពង្រឹងក្រុមអាសណលបាទគឺបានបន្ថែមកីឡាករអេស្ប៉ាញដែលជាតារាពានរង្វាន់ទ្វីបអឺរ៉ុបឆ្នាំ2024មីហ្គែលម៉ារីណូបាទគឺមករួមក្រុមហើយនៅក្នុងទំហំទឹកប្រាក់32,360,000 pound ស្មើនឹង42,700,000 ដុល្លារសហរដ្ឋអាមេរិកទេមកពីក្រុមរៀសស៊ីដេតរបស់ប្រទេសអេស្ប៉ាញបាទសម្រាប់កីឡាករវ័យ28ឆ្នាំរូបនេះដល់ហើយក្រុមអតីតកោម៉ាឌ្រីតបានធ្វើពិធីបង្ហាញទាំងកីឡាករទាំងកីឡាករនីបាទគឺនៅកីឡាដ្ឋានស្តាឌីអូម៉ូទេប៉ូលីណូរបស់ខ្លួនដូចជាជូលៀនអាវ៉ារេសទេមកពី Manchester City បាទគឺ75លានបាទគឺអឺរ៉ូស្មើនឹង82លានផោនហើយបាទគឺមានបាទគឺដូចជាបាទគឺខូនេបាទគឺកាលកើមកពីឆែស៊ីរ៉ូប៊ីនលេណូមែនមកពីរៀសូស៊ីដេតបាទខ្សែប្រយុទ្ធអេលិចសាន់ដឺស្លូតមកពីវីរៀលអីជាដើមបាទគឺធ្វើវិធីបង្ហាញបាទសម្រាប់ក្រុមអាតឡេតិកូម៉ាឌ្រីតដឡាយមែនជេស្ទ័រស៊ីធីបានទិញយកបាទគឺកីឡាករ IK ខុនដូកាន់បាទមកពីបាសេឡូណាបាទគឺវិញហើយបាទសម្រាប់កីឡាកររូបនេះបន្ទាប់ពីធ្លាប់លេង7ឆ្នាំជាមួយនៅមែនជេស្ទ័រស៊ីធីឈ្នះជើងឯក14កម្មវិធីហើយបាទគឺសុទ្ធបាន60គ្រាប់លេង304ប្រកួតបោះឲ្យគេសុទ្ធ38គ្រាប់ឥឡូវនេះមករួមក្រុមជាមួយនឹងបាទគឺ Manchester City វិញហើយធ្លាប់ឈ្នះជើងឯក Premier League 5ដង League Cup 4ដង FA Cup 2ដង Champions League 1ដងអីចឹងទៅបាទហើយគេប្រកាសចូលនិវត្តន៍ពីក្រុមជម្រើសជាតិអាល្លឺម៉ង់ដែរបន្ទាប់ពីលេងបាន82ប្រកួតឥឡូវនេះចុះកិច្ចសន្យារយៈពេល1ឆ្នាំជាមួយនឹងក្រុម Manchester City The Light Nover បានប្រកាសលាឈប់ពីក្រុមជម្រើសជាតិអាល្លឺម៉ង់ដែរតារា World Cup ឆ្នាំ2014បាទគឺវ័យ38ឆ្នាំបានលាឈប់ហើយធ្លាប់ជាប់ក្រុមអាល្លឺម៉ង់124ប្រកួតចាប់តាំងពីឆ្នាំ2009ឈ្នះជើងឯក Bundesliga 11ដង Champion League 2ដង Club World Cup ចំនួន2ដងនិងពានរង្វាន់ផ្សេងៗទៀត The Light បាទគឺ Thibaut Courtois បានប្រាប់អ្នកសារព័ត៌មានថារូបគេមិនអាចចូលក្រុមជម្រើសជាតិបាយសិចបានទេខណៈពេលមានវត្តមានលោកគ្រូដូមីនីកូបាទគឺតេដេស្កូបាទគឺនៅដឹកនាំហើយកីឡាកររូបនេះត្រូវកាត់ចេញមិនបានទៅប្រកួតពានរង្វាន់ទ្វីបអឺរ៉ុបជាមួយនឹងបាយសិចនៅប្រទេសអាល្លឺម៉ង់នោះទេមេស៊ីត្រូវកាត់ចេញពីក្រុមជម្រើសជាតិអាហ្សង់ទីនខណៈពេលការប្រកួតបាល់ទាត់ពិភពលោកបាទគឺឆ្នាំ2026វគ្គជម្រុះនៅតំបន់អាមេរិកខាងត្បូងត្រូវជួបជាមួយនឹងឈីលីនិងកូឡុំប៊ីកីឡាករវ័យ37ឆ្នាំរូបនេះបាទគឺក្រិចកជើងទៅហើយមិនបានចូលរួមប្រកួតនោះទេឆែស៊ីបាននាំយកចៅហ្វីលីបជាផ្លូវការហើយយកមិញគេសុទ្ធបានមួយគ្រាប់ដែរឲ្យក្រុមឆែស៊ីបាទគឺនៅក្នុងទំហំទឹកប្រាក់46លានផោនស្មើនឹង59,950,000 ដុល្លារសហរដ្ឋអាមេរិកកីឡាករវ័យបាទគឺ24ឆ្នាំរូបនេះចុះកិច្ចសន្យារយៈពេល7ឆ្នាំខូនេកាលកើបង្ហាញខ្លួនជាផ្លូវការជាមួយនឹងក្រុមអាតឡេតិកូម៉ាឌ្រីតបន្ទាប់ពីបាទឥឡូវនេះយើងមើលអប៊ីយ៉ាងមួយសិនបាទកីឡាករបាទគឺជារ៉េអេមរិកអូមយ៉ាងបាទរួមជាមួយនឹងណាឆូហ្វូណេដេសបានទៅកាន់ក្លឹបប្រម៉ូសិនថ្មីរបស់ប្រទេសអារ៉ាប៊ីសាអូឌីតហើយគឺក្លឹបអាល់កាសាឌីសបាទគឺអតីតកីឡាកររបស់ក្រុមបាទអាសណលបាសេឡូណាដតម៉ុនអូគាត់លេងច្រើនក្លឹបឥឡូវទៅមួយឆ្នាំ2ហើយ
បាទកីឡាករខូនីកាលកើបាទគឺចូលរួមជាមួយនឹងក្រុមអាត្រីកូម៉ាឌ្រីតបាទគឺបង្ហាញខ្លួនហើយនេះអត់មានកន្លែងលេងទៀតទេឆែស៊ីលក់ចេញច្រើនណាបាទគឺជាផ្លូវការរៀបរយអស់ហើយកិច្ចសន្យារយៈពេល5ឆ្នាំ42លានផោនព្រោះថាឆែស៊ីបានយកចៅហ្វីលីបទៅវិញចុងក្រោយបាទគឺលូកាគូបានសម្រេចចិត្តទៅរួមជាមួយនឹងក្លឹបណាប៉ូលីដែលមានលោកអង់តូនីអូខុនទេបាទគឺនៅទីនោះជាផ្លូវការបាទក្នុងទំហំទឹកប្រាក់បាទគឺ30លានផោនបាទគឺជាអចិន្ត្រៃយ៍ហើយចប់ហើយគណៈពេលឆែស៊ីធ្លាប់ទិញវិញបាទគឺឆ្នាំ2021 97លាន50ម៉ឺនផោនថ្លៃហ่ะឥឡូវនេះគាត់អាចនឹងជោគជ័យជាមួយនឹងលោកអង់តូនីអូខុនទេបាទនៅក្នុងក្រុមបាទគឺណាប៉ូលីដែលស្ថិតនៅក្នុងក្របខ័ណ្ឌស៊េរីអារបស់ប្រទេសអ៊ីតាលីអរគុណរឿងរ៉ាវកាលាព្រឹកនេះបានជាមរតីបញ្ចប់ហើយយើងត្រូវហាត់ប្រាណទាំងអស់គ្នាដើម្បីសុខភាពរាងកាយមាំមួនបាទបងប្អូនជៀសវាងឲ្យឆ្ងាយការសេពគ្រឿងញៀនវាបំផ្លាញអនាគតនិងជីវិតរបស់លោកអ្នកហើយក៏សូមអរគុណដល់ Home Sport ដែលបានផ្តល់សម្ភារៈបំពាក់កីឡាដ៏ស្រស់ស្អាតសម្រាប់ខ្ញុំបាទផងដែរបាទ